Cả kia lập ló nghe. Thank you.
នេះចាំងខាងក្រៅពីវាលស្រែទៅកពស់នឹងឯងនឹងហើយអាចថតរបូតទៅថាពីគួរណាហើយដីនៅគៀននេះគេដាក់អញ្ចឹងឯងអត់ចោលចឹងឯងឈូដីមកអញ្ចឹងអញ្ចឹងចាំងអាយុជឿដល់អញ្ចឹងឯងខ្លាច់ដួលបានប៉ុណ្ណេះ1 2 3 3ឆ្នាំគេធ្វើបហោស្មោកនឹងដេញពីក្រៅមកអូបបាខំឈប
nó hàng cả khi tập tiếp khi vào chân coi mập này soi mềm thôi đây cái lâu nâng đây lâu nâng khơi một cô là thân nâng hai khôn nâng nâng là tham nâng là ham một cô kia nhẹ máu bị đá ta ແລະມັນກະທໍາລົງມາເວດີມານີ້ດັງທາງໂຕເອີຍເດຍຍຸກາກໍເປັນບັນດາກະໄປອ້າຍຄັງມາຜູ້ຍັງຕາຄັງຕາຄັງຊອດຕາເດີ້ວ່າດາຊິເວນເດຍຕາຖານະຜູ້ຈຶ່ງຍິຖາຕະເຂົາເລີຍນະຄັງຜູ້ຈຶ່ງເຈົ້າເຂົາເນື້ອຈຶ່ງເຈົ້າເຂົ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 າເ
Rồi. Rồi thì mong 245 tại 3. Ờ chấm có phép ô tô ơi xài xài វិញ. Nên là vì lịch quả đây ní, lịch quốc chiêng à mục cả lạc mai. Cả lạc quốc chiêng. Bà lấy nó bằng thao bằng sân dịch kết tấu. Ai chỉ cài đã mục tấu, ấy ấy mà lấy nó mà là hoàng lạc. Vay vay à pi, bà cô thông thông của hắn á. Vay à chiêng, vay chiêng. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. อันนี้ก็พูดมาดอลประมาณเลยอันนี้มาปีปีโนมาวนั่นนั่นนี่ปีพูดมาวเนี่ยเราจะมีบ้านเราอ๋อยังมีอะไรทำในพวกเชียงข้างข้างเนาะพวกเชียงอะไรปีตั้งเดียร์อันนี้พวกเชียงข้างวงนอกปรามตักปรามตักปุ่นอันนี้
អាស្មាលគូនេះខ្ញុំស្មាលហ្នឹងឬក៏ត្រឹមហ្នឹងខ្ញុំលើក្រោយបាទចុះបោះតឡើងអានោះឲ្យត្រូវអាចទៅលើទៀតហើយទៅលើទៀតតឡើងតឡើងគឺដល់ហើយមកស្មាលយកដល់ហ្នឹងបាទតឡើងវាមកឲ្យពលឲ្យបានពលក្បាលសកនេះហើយក្បាលសកនោះត្រូវហ្នឹងត្រូវហើយខ្ញុំស្ទុកឲ្យត្រូវហើយបាទវាពីលើដល់វាលើពីទឹកបណ្ដាយពីទឹកប្រៃលុចចូលពីទឹកតោះតំមូនជុំមានអត់ត្រូវទេបាទអាមុខនោះណាមុខនេះទៅខុសគ្នាដែរអញ្ចឹងខ្ញុំកែមកយកតាមនេះទាំងអស់អានោះមិញវាតាមិញអត់ឲ្យកាត់ទៀតឲ្យនឹមលើនឹងដៅលើនេះនឹមលើដាក់លើអូបានទៅតឡាងបានទៅអីទៅអញ្ចឹងខ្ញុំតឡាងតាមនោះវិញអញ្ចឹងតឡាងតាមអត់អីបាទលោកវាចង់ឲ្យវាបានពូឲ្យពូតែខ្ញុំថាមិនអីថាអញ្ចឹងអត់បានពូអត់អញ្ចឹងសុខចិត្តឲ្យអាខ្ញុំអញ្ចឹងខ្ញុំស្ទងតែខ្ញុំចាក់សោះនេះតាមយ៉ាងទៀតបាទថាអានោះគៀងពោះជាងគេយកអាពោះទៅគ្រូបាទអញ្ចឹងខ្ញុំយកតាមមកវិញបាទយកឆ្នាំស្មារតីទៅលើបាទអូខេតែប៉ុណ្្នឹងហើយបាទយើងទៅបាទពងក្រងខ្ញុំអត់បានទិញមើលភ្លេចវាឆឹងរងយ៉ាងនេះអត់លុយហ្នឹងមានពេកអត់លុយដែរអូឥឡូវហ្នឹងឯងដល់មនុស្សចេញទៅបានគេថែមពីលើអូខេខ្ញុំស្មានអាវ៉ៃអានឹងចាញ់ខំផៃអាវ៉ៃអាកាប់ពុលខ្ញុំលូតទៅពួកទៀតអឺហើយខាងណាហេតុអីឯងទាំងអស់អខាងមុខទាំងអស់ហ្នឹងឯងហ្នឹងឯងទាំងអស់ហ្នឹងឯងកណាត់លើអាកទឹកកណាត់លើទៅទាំងអស់1 2 3 4 5 6ហ្នឹងអស់ទៅយើងរៀបអានេះទៅតដែកឡើងទៅលើទៀតបើទៅដល់ឥឡូវហើយតសនេះទៅឡើងទៅជិតហើយឥឡូវទៅទៀត7ទឹកអាណាដល់2 foot and a half ពពោះហ្នឹងតសរបស់ពពោះជិតដល់បកគោដល់ហើយជិតដល់អាទយុសល់អស់លុយអស់លុយទៀតហ្នឹងអស់លុយ3000ទៀតដល់ហើយបើយើងមិនធ្វើអញ្ចឹងអានោះវាទៀតយេមានអញ្ចឹងពពោះធ្វើម្ដងធ្វើឲ្យហើយបណ្ដោយទៅកុំឲ្យដល់ថ្ងៃមុខថ្ងៃក្រោយអូខាងនោះទៀតចង់ឡាមទៀតអស់លុយ2ដុល្លារតែថាធ្វើម្ដងអស់លុយខ្ញុំនឹងងប់ណាស់អានេះអាធ្វើហើយវាយរហ័តអាហ្នឹងបើយើងជួលគេស៊ីឈ្នួលអាហ្នឹងទៀតបាទអត់ចង់លុយនេះហើយបើគេនេះធ្វើហើយយ៉ាងទៅដែរឲ្យយើងទៅបានស្អាតទៅនិយាយស្អាតហ្នឹងបើយើងមើលពីនេះមកម៉ែនោះឃើញទៅពោះយើងអត់អីទេពោះតែយើងអាចតាគាត់ទី2ល្អហើយអត់ទេដល់មើលចាំដល់ឯងហើយទៀតដល់មកចេះមកទៅហើយទៅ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 ទ